សួស្តីចាថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនថាបើសិនបើគេបានបដិញ្ញាទៅហើយថាខ្ញុំនឹងធ្វើអ្វីមួយមិនថាវាមានពៀនហាចូលមកយ៉ាងណាយើងត្រូវតារូវវិធីដោះស្រាយពៀនហានោះឲ្យបានហើយឲ្យយើងបានធ្វើអ្វីមួយដែលយើងបានបដិញ្ញាទៅហើយថាយើងនឹងធ្វើវាឧទាហរណ៍នៅក្នុងផ្ទះខ្ញុំអត់មាន fitness room ប៉ុន្តែវាអត់មានបញ្ហាទេព្រោះថាខ្ញុំបានបដិញ្ញាទៅហើយថាមិនថាយ៉ាងណាខ្ញុំអត់ឈប់ហាត់ប្រាណទេខ្ញុំស្រឡាញ់ខ្លួនខ្ញុំហើយខ្ញុំបដិញ្ញាថាខ្ញុំនឹងហាត់ប្រាណឲ្យរូបរាងខ្ញុំវាល្អហើយឲ្យខ្ញុំមានសុខភាពល្អផងចាំហើយឧទាហរណ៍ថាបើសិនបើគាត់អត់មាន fitness នៅផ្ទះគាត់គាត់នៅកន្លែងដែលវាអត់មាន fitness ប៉ុន្តែគាត់ commit ទៅហើយគាត់បដិញ្ញានឹងខ្លួនគាត់ទៅហើយថាគាត់តាំងចិត្តនឹងធ្វើវាមិនថាយ៉ាងណាអត់មានពៀនថាស្អីមកឈប់គាត់បានពីការហាត់ប្រាណទេនោះហើយគឺជាឧទាហរណ៍ឲ្យគាត់ឃើញថាអូនបើឡាននៅផ្ទះអត់មាន fitness ទេអត់មាន fitness ប៉ុន្តែអត់មាន fitness ហើយគាត់ធ្វើយ៉ាងណាគាត់ត្រូវតារោវិធីហាត់ប្រាណឲ្យបានគាត់ត្រូវតារោវិធីថាធ្វើយ៉ាងណាឲ្យខ្ញុំបានហាត់ប្រាណបើសិនថានៅក្នុងផ្ទះខ្ញុំអត់មាន fitness ចាប្រធាននៅក្នុងផ្ទះអាខ្ញុំអត់មាន fitness ចាំមើលថាខ្ញុំនឹងដោះស្រាយបញ្ហាយ៉ាងណាប្រថាចិត្តខ្ញុំបដិញ្ញាទៅហើយថាមិនថាយ៉ាងណាខ្ញុំត្រូវតាហាត់ប្រាណឲ្យបានរាល់ថ្ងៃវិធីដោះស្រាយបញ្ហារបស់ខ្ញុំធ្វើកន្លែងដែលខ្ញុំគេហៅ garage កន្លែងចតគូយន់ណាឲ្យកើតកន្លែងហាត់ប្រាណរបស់ខ្ញុំអូខេចឹងហើយខ្ញុំប្រើកន្លែងនេះឲ្យគឺកន្លែងហាត់ប្រាណខ្ញុំIgmian ki hao zai like medicine ball hai keu chi mien robos taek ntuich da khnyom prœ na nang keut vithika hat pran nang knong tieh robos khnyom at mien sei chran te pante khnyom chang keut utihar oy khoeng tha bason bo keut chang thveu vi men ten vi at mien pien ha na mo kbot phlau keut ban teគឺបើសិនមកគិតបដិញ្ញាទៅហើយគិតធ្វើចិត្តគិតបដិញ្ញាចិត្តគិតទៅហើយថាគិតនឹងតាំងចិត្តធ្វើវាឲ្យបានមិនថាពៀនហាក្បត់បាំងផ្លូវយ៉ាងណាគិតត្រូវតែដោះស្រាយវាឲ្យបានអញ្ចឹងហើយសូមឲ្យបងប្អូនឈប់ជាហើយថ្ងៃនេះខ្ញុំសូមដើរទៅមុនចា៎